គោរពជំរាបសួរពុកម៉ែបងប្អូនដែលបានមកកាន់ខេត្តមីស្ទ័រខាក្រេ9ទាំងអស់គ្នាបងចាថ្ងៃនេះមីស្ទ័រខាក្រេ9យើងមានស្តុកថ្មីទៅចូលមកមួយគ្រឿងទៀតណាបងចាសម្រាប់មួយគ្រឿងដែលខាងបងកំពុងតែបង្ហាញនេះជាប្រភេទពោទឹកប្រាក់09 full option បងចា09 full option មានតម្លៃពិសេសជូនតម្លៃត្រឹមតែ13ជាងឯណាបងចា09 full តម្លៃត្រឹមតែ13ជាងជូនទេបងចាជាប្រភេទឡានស្អាតតនាជូនបងអត់បុកអត់កាត់តអត់ស្ងោបដោពោអត់ច្រេះបងចាខាងប្អូននឹង review ជូនបងមកជុំណាចាមួយរយៈនេះប្រភេទ09ចុះក្រោមយើងមានចូលស្តុកច្រើនបងបើសិនជាពុកម៉ែបងប្អូនត្រូវការអីអាចមកមើលនៅក្នុងផ្ទាល់បានចាមានទាំងពោទឹកប្រាក់ពោទឹកមាសពោទឹកខេពោសពោទឹកដែកអីគឺមាននៅក្នុងស្តុកទាំងអស់ចាហើយចំពោះតម្លៃគឺទលាតម្លៃពិសេសជូនជាក់ស្ដែងដូចទឹកប្រាក់09នេះតម្លៃគិតជូនបងតែ13,000ជាងណាបងចាហើយសម្រាប់ខាងក្នុងសម្រាប់ខាងក្នុងមកគ្រឿងនេះជាប្រភេទក្នុងប្រភេទចាសម្រាប់ខាងក្នុងវាជាប្រភេទក្នុងប្រភេទបងមានបំពាក់ជាមួយនឹងដៃចង្កូតអីជូនបងមកស្អាតចាកំហែជើងប្រភេទ VIP អីមានជូនបងមកសែតណាឡានស្អាតតនាជូនហើយសម្រាប់តម្លៃនេះបងចង់ជាវជាលុយសុទ្ធក៏បានចង់ជាវជាការបងរំលោះក៏បានគឺបងគិតតម្លៃពិសេសជូនដូចគ្នាណាបងចាអរគុណច្រើន